បាទជម្រាបសួរបាទប្រិយមិត្តបងប្អូនទាំងអស់គ្នាបាទនៅថ្ងៃនេះបាទខ្ញុំសូមបង្ហាញអំពីរបៀបធ្វើការ activate បាទ activate នៅការផ្សាយនេះបាទនៅពេលដែលបងប្អូនទទួលបានកាតបាទគឺយើងត្រូវធ្វើការនៅ activate កាតបាទឥឡូវខ្ញុំសូមចុច login បាទបន្ទាប់ពីយើងបានចុះឈ្មោះបង្កើតនិងរងចាំអស់រយៈពេល1ខែក្រោយមកបាទយើងនឹងទទួលបានកាតបាទនេះគឺជាកាតបាទដែលខ្ញុំទទួលបានបាទអញ្ចឹងគឺវាមានប្រអប់សបុតមួយបាទដាក់អាស័យដ្ឋានបាទអាស័យដ្ឋានរបស់យើងបាទដែលយើងបានចុះឈ្មោះបង្កើតកាតហ្នឹងបាទហើយនឹងកាតនេះគឺមានឈ្មោះយើងបាទគឺវាញ៉ាវមកបាទបាទអញ្ចឹងខ្ញុំសូមបង្ហាញអំពីរបៀបធ្វើការ activate យក card បាទអញ្ចឹងដើម្បី activate card បងប្អូនចុចនៅត្រង់ចំណុចនេះបាទនៅពេលដែលយើងបាន login ចូលមកបាទបងប្អូននឹងឃើញពាក្យថា activate បាទបន្ទាប់មកទៀតវានឹងឲ្យយើងបញ្ចូលលេខ card មកចំនួន16ខ្ទង់បាទដែលនៅលើកាតរបស់យើងដែលយើងទទួលបានមកអញ្ចឹងបងប្អូនអាចយកកាតរបស់យើងមកបំពេញលេខ16ខ្ទង់នឹងចូលក្នុងប្រអប់មួយនេះអញ្ចឹងមកបងប្អូនគ្រាន់តែវាយបញ្ចូលកាតហ្នឹងមកបាទអញ្ចឹងខ្ញុំសូមវាយបញ្ចូលនឹងលេខកាតបាទបាទបន្ទាប់ពីយើងបានវាយបញ្ចូលនៅលេខកាតទាំង16ខ្ទង់ហើយបាទអញ្ចឹងនៅត្រង់ចំណុចនេះបាទវាឲ្យយើងជ្រើសរើសនៅលេខ4ខ្ទង់បាទ4ខ្ទង់ខាងចុងក៏បានកណ្ដាលក៏បានខាងដើមគេក៏បានបាទទាំង16ហ្នឹងបាទអញ្ចឹងវាមាន4ដង16បាទអញ្ចឹងវាមានអញ្ចឹងគេឲ្យយើងរើសយក4ខ្ទង់បាទ4ខ្ទង់ខាងចុងនេះក៏បានដែរបាទកន្លែងនេះ4ខ្ទង់ចុងបាទកន្លែងនេះ4ខាងដើមអញ្ចឹងមកបាទអញ្ចឹងបងប្អូនរើសខាងចុងក៏បានខាងដើមក៏បានបាទអញ្ចឹងដើម្បីធ្វើជាលេខសម្ងាត់របស់យើងបាទបាទអញ្ចឹងកន្លែងនេះយើងដាក់បញ្ចូលមកបាទយើងវាយលេខខាងចុងមកបាទឥឡូវខ្ញុំសូមរើសយកលេខខាងចុងបាទបាទអញ្ចឹងយើងវាយបញ្ចូល4ខ្ទង់បាទចូល4ខ្ទង់មកអរគុណនេះ confirm your pin បាទអញ្ចឹងយើងវាយលេខ4ខ្ទង់មួយសារទៀតបាទអញ្ចឹងកន្លែងនេះយើងវាយមួយសារទៀតបាទយើងវាយមកបាទអញ្ចឹងបងប្អូនវាយវាយបញ្ចូលលេខហ្នឹងមកហើយបាទសូមទៀងទាត់វាឲ្យត្រឹមត្រូវបាទសម្រាប់លេខអស់នេះឯងបាទកុំឲ្យខុសបាទបាទបន្ទាប់មកទៀតយើងគ្រាន់តែចុច tick agree លេខនេះមកបាទបន្ទាប់មកទៀតបងប្អូនចុច activate បាទអញ្ចឹងគឺយើង activate បានហើយបាទគឺជោគជ័យហើយបាទគឺ successful ហើយបាទ activate នេះបាទ activate your card has been activatehit successfully បាទអញ្ចឹងគឺយើងបាន activate វាពេញរួចរាល់ហើយបាទអញ្ចឹងការ activate មកគឺមានតែប៉ុណ្្នឹងបាទខ្ញុំសូមបញ្ចប់វីដេអូនេះត្រឹមប៉ុណ្្នឹងបាទសូមអរគុណសម្រាប់បងប្អូនដែលបានធ្វើការទស្សនាបាទសូមកុំភ្លេចចុច subscribe ទាំងអស់គ្នាបាទដើម្បីទទួលបាននៅវីដេអូថ្មីៗជាបន្តទៀតបាទសូមអរគុណសូមជម្រាបលា